មាន់នៅក្នុងធុងរងចាំបងប្អូនញាតិមិត្តមកលេងបដាបដាហើយបានមាន់សែអញ្ចឹងយកមកស្ងោរជ្រក់អញ្ជិះហុតទឹកក្តៅក្តៅនិយាយពីថាជាតិហ្មងសាច់មាន់ចូលចិត្តហើយអ្វីដែលខ្វះបានគឺគ្រឿងក្នុងនេះឯងក៏ឲ្យថ្លើមហ្នឹងញ៉ាំទៅជាតិខ្លាំងហ្មងបានហុតទឹកក្តៅក្តៅជ្រលក់មួយទឹកត្រីខ្ទឹមសអញ្ចេះទៀតណានិយាយពីថាបន្ថែមរសជាតិកាន់តែឆ្ងាញ់មានបងប្អូនណាខ្លះញ៉ាំមាន់ដំបងគេសវ៉ាតរកគ្រឿងក្នុងដូចខ្ញុំខ្លះជាពិសេសកោះមាន់ហ្នឹងមហាជាតិខ្លាំងហ្មងអត់មានអីស្រួលបោកដូចមាន់អញ្ចេះទេបងបងហើយដាក់ចំណីឬក៏បាយកកបាយក្តាំងដែលនៅសល់ហ្នឹងណាឲ្យស៊ីពេលណាគឺថាមកស៊ីពេលហ្នឹងហ្មងស្អែកខាន់ស្អែកហ្នឹងណាដល់ចូលឆ្នាំហើយអ៊ំពូមីងខ្លះប្រហែលជាធៀមមាន់ចាំកូនកូនមកលេងផ្ទះហើយនេះថ្ងៃនេះខ្ញុំមានមាន់សែមួយក្បាលមកបងហើយឡើងខ្ចីល្អមែនតែនយកមកស្ងោរជ្រក់ហ្នឹងមកមុខនេះគឺថាអត់យូរទេតែមួយផ្លែតបានញ៉ាំហើយជាដំបូងខ្ញុំដាក់ដាំទឹកបង់ជាមួយនឹងគល់លក្ខីលក្ខុយសោជាមួយនឹងអង្គដែលយើងលាងស្អាតហើយចូលស្ងោរជ្រក់មាន់ណាឲ្យកាន់តែឆ្ងាញ់បងបងយើងស្ងោរជ្រក់មិនកាប់វាជាដុំតូចៗអីទេគឺថាដាក់ស្ងោរទាំងមូលទៅឬក៏យើងពុះជាពីរទុកសម្រាប់ហែកណារឹតតែឆ្ងាញ់បន្ទាប់ពីទឹកសម្លពុះហើយហ្នឹងខ្ញុំដាក់ដុំស៊ុបខ្នុរចំនួន2ដុំដាក់អំបិលមួយចាប់រួមជាមួយនឹងប៊ីចេងមួយចាប់ផងដែរបើសិនជាស្ទើររសជាតិអីបងបងអាចលួចស្ករមួយចាប់តិចទៀតទៅបន្ទាប់មកខ្ញុំចាប់ផ្ដើមដាក់មាន់ចូលតែម្ដងមាន់នេះគឺខ្ញុំដាក់ទាំងមូលហ្មងណាស្ងោរជ្រក់ហ្នឹងបើសិនជាយើងដាក់ស្ករផ្អែមខ្លាំងណាក៏មិនសូវជាឆ្ងាញ់ដែរព្រោះអីវាមានជាតិផ្អែមចេញពីអង្គយើងខ្លះដែរសម្លមួយមុខនេះគឺថារួចរាល់តែប៉ុណ្្នឹងឯងបងប្អូនហើយយើងគ្រាន់តែដាក់រងាស់វាឲ្យមាន់យើងផុយឆ្អិនល្អទៅរួចរាល់ជាការស្រេចមួយមុខនេះបើសិនជាបានមាន់មេហើយមានខ្លាញ់ច្រើនពេលយើងស្ងោរទៅវាមិនដែលខ្លាញ់លឿងលឿងមករឹតតែតំណងហើយជាតិខ្លាំងហ្មងមាន់នេះរៀងខ្ចីដែរមួយចិត្ត1គីឡូដល់ពេលយើងយកមកធ្វើម្ហូបអញ្ចឹងទៅក៏មិនសូវចំណាយពេលរងាស់យូរឲ្យផុយដែរគឺថាតែមួយផ្លែតហ្នឹងឆ្អិនហើយបើកលេចមើលអាកាសធាតុមួយថ្ងៃពីរថ្ងៃហ្នឹងដូចរៀងសតុំសតុំហ្មងកំឡុងពេលហ្នឹងខ្ញុំឆ្លៀតមកហាន់ជាមួយនឹងខ្ទឹមក្រហមយើងឲ្យហើយក៏ដូចជាចិញ្ច្រាំជាមួយនឹងខ្ទឹមសផងដែរទុកសម្រាប់ធ្វើទឹកជ្រលក់បងប្អូនយើងដាក់ជាមួយនឹងទឹកត្រីបន្ថែមរសជាតិខ្ទឹមសនេះហើយយើងបកសបកវាឲ្យស្អាតអញ្ចឹងទៅចាំយើងចិញ្ច្រាំវាឲ្យល្អិតល្អិតហើយម្ទេសវិញយើងអាចដាក់តាមការចូលចិត្តបានចំពោះស្ងោរជ្រក់នេះដាក់ម្ទេសកាន់តែហឹរគឺឆ្ងាញ់សាហាវហ្មងហើយខ្ញុំបន្ថែមជាមួយនឹងជីអាណាពីក្រៅដែរបងប្អូនយើងហាន់វារៀងតូចតូចល្អិតល្អិតដាក់ជាមួយនឹងចានទឹកត្រីយើងដូចគ្នាអញ្ចឹងទៅចំពោះទឹកត្រីវិញខ្ញុំដាក់ពីស្លាបព្រាហើយប៊ីចេងបន្តិចទៅស្ករសបន្តិចទៅខ្ញុំបន្ថែមជាមួយនឹងក្រូចឆ្មាយករសជាតិរៀងជូរជូរដែរបងបងចុងក្រោយភ្លក់រសជាតិតាមដែលយើងចូលចិត្តទៅជាការស្រេចហើយកលេចមកមើលទឹកស្ងោរជ្រូកមាន់យើងវិញណាមកងាស់ដាក់ភ្លើងតិចតិចឲ្យសាច់មាន់ឡើងផុយទៅហើយបើនិយាយពីថាទឹកស៊ុបវិញណាគឺថាឡើងជាតិហ្មងខ្ញុំភ្លក់ដបងគេហ្នឹងគឺថាគ្រឿងក្នុងនេះឯងតែមិនស្រួលហ្នឹងខ្លាចគេទៅដើមអស់ដល់ពេលអញ្ចឹងយើងចាត់ការមុនគេហ្មងសម្រាប់សាច់មាន់វិញណាពេលយើងញ៉ាំយើងហែកវាជាដុំដុំទៅជាពិសេសសាច់កាផ្លូវអីហ្នឹងបងបងហើយដាក់ជាមួយនឹងជីជ្រក់ច្របាច់ក្រូចឆ្មាបន្ថែមជូរជូរអីអញ្ចឹងទៀតយកមកជ្រលក់មួយទឹកត្រីកាន់តែជាតិសាហាវហ្មងនិយាយមែន កោះ បើនិយាយពីថាកោះមាន់នេះយើងខំមួយម៉ាត់មកសាច់ឡើងផុយហ្មងញ៉ាំចូលមាន់ទៅនិយាយពីថាជ្រឹបជ្រឹបឆ្ងាញ់មែនតែនសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមការអធ្យាស្រ័យពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរជូនពរបងប្អូនមានសុខភាពល្អទៅណាមកណាសូមឲ្យមានសុខសុវត្ថិភាពអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។